បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមក review បង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាពីរបៀបនៃការចុះឈ្មោះនិងដាក់លុយវិនិយោគជាមួយ website មួយដែលមានឈ្មោះថា Money Capital បាទអញ្ចឹងចំពោះ website Money Capital ហ្នឹងគឺវាស្ថិតនៅក្នុងស៊េរីពពួក website ដូចជា Invest Company, Gromach ឬក៏ Easy ជាដើមបាទអញ្ចឹងចំពោះ website ទាំងអស់ហ្នឹងគឺវាដើរអត់សូវបានយូរទេគឺប្រហែលជា 4-10 ថ្ងៃឬក៏15ថ្ងៃក៏វាខូចទៅវិញហើយអញ្ចឹងចំពោះការដាក់លុយវិនិយោគជាមួយ website ទាំងអស់ហ្នឹងគឺដើម្បីទទួលបានផលចំណេញវិញគឺបងប្អូនគួរតែលេងនៅពេលវាទើបតែបង្កើតថ្មីឬគឺវាទើបតែថ្មីភ្លាមហ្នឹងបងប្អូនធ្វើការដាក់លុយវិនិយោគជាមួយវាទៅនោះយើងទទួលបានផលចំណេញវាវិញហើយទីការដាក់លុយវិនិយោគហ្នឹងគឺបងប្អូនទាំងអស់គ្នាគួរតែធ្វើការដាក់លុយវិនិយោគតែក្នុង100រូបបានហើយក្នុងមួយ account ប៉ុន្តែបងប្អូនអាចធ្វើការបង្កើតច្រើន account ឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាចង់ដាក់លុយវិនិយោគ300រូបជាមួយ website មួយនេះអញ្ចឹងបងប្អូនមិនគួរដាក់លុយ300រូបនៅក្នុងតែ account ឬក៏គណនីតែមួយទេបងប្អូនគួរតែបង្កើត3 account ដូចគ្នាហើយបងប្អូនគួរតែបង្កើតwallet payer 3ដូចគ្នាសម្រាប់យើងធ្វើការដាក់លុយវិនិយោគអញ្ចឹងខ្ញុំសូមណែនាំបងប្អូនទាំងអស់គ្នាថាចំពោះ3 account ហ្នឹងគឺបងប្អូនគួរតែបង្កើត browser ផ្សេងគ្នាឧទាហរណ៍ថា browser មួយបងប្អូនបង្កើតនៅក្នុង account មួយបងប្អូនបង្កើតនៅក្នុង browser Samsung Internet អញ្ចឹង account មួយទៀតបងប្អូនគួរតែបង្កើតនៅក្នុង browser Chrome ហើយ account មួយទៀតបងប្អូនគួរតែបង្កើតនៅក្នុង browser Firefox ហើយចំពោះការដាក់លុយវិនិយោគឬក៏ wallet ដែលយើងអាចយកមកវិនិយោគហ្នឹងគឺ wallet payer ហ្នឹងបងប្អូនគួរតែបង្កើត3 wallet payer ទៅព្រោះថា wallet payer វាអត់អីពិបាកក្នុងការបង្កើតទេសម្រាប់បងប្អូនទាំងគ្នាដែលអត់ទាន់ចេះបង្កើត wallet payer ទេបងប្អូនអាចចូលទៅមើលពីរបៀបនៃការបង្កើត wallet payer ដែល link វីដេអូនេះគឺខ្ញុំនឹងដាក់ជូននៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងហើយចំពោះ website Money Capital នេះគឺយើងអាចធ្វើការដាក់លុយវិនិយោគជាមួយវាចាប់ពី100រូបឡើងទៅហើយវានឹងធ្វើការវិនិយោគឲ្យយើងរយៈពេល67ម៉ោងគឺយើងទទួលបានផលចំណេញវិញគឺ 98% ហើយចំពោះការ mining ហ្នឹងគឺរៀងរាល់6នាទីម្ដងគឺវានឹងផ្ដល់ជាទឹកប្រាក់ឲ្យយើងដល់ពេលយើងដាក់ចំនួន100រូបគឺវានឹងផ្ដល់ទឹកប្រាក់ឲ្យយើងវិញចំនួន 0.29 រូបមកវិញបាទអញ្ចឹងរយៈពេល67ម៉ោងគឺវានឹងផុតសុពលភាពនៃការដាក់លុយវិនិយោគហើយមានន័យថា100រូបគឺ67ម៉ោងគឺវានឹងផុតកំណត់យើងទទួលបានផលចំណេញវិញគឺទាំងដើមទាំងការគឺបាន198រូបបាទអញ្ចឹងហើយចំពោះការដកលុយវិញគឺបងប្អូនអាចធ្វើការដកលុយចាប់ពី5រូបឡើងទៅបាទអញ្ចឹងបងប្អូនធ្វើការដកលុយចាប់ពី5រូបឡើងទៅហើយរយៈពេល6នាទីគឺវានឹងម៉ាញនឹងឲ្យយើងវិញម្ដងហើយចំពោះបងប្អូនអរគុណដែលជាអ្នកណែនាំមិត្តភ័ក្តិណាបងប្អូនអាចទទួលបាន commission មកវិញទៀតផងដែរតាមរយៈការណែនាំមិត្តភ័ក្តិអញ្ចឹងបងប្អូនគ្រាន់យក link របស់យើងទៅណែនាំមិត្តភ័ក្តិទៅនោះយើងទទួលបាន commission ឬក៏បានភាគរយវិញខ្លះពី website នេះផងដែរបាទអញ្ចឹងចំពោះបងប្អូនទាំងអស់គ្នាដែលចង់ចុះឈ្មោះនឹងវិនិយោគជាមួយ website មួយនេះគឺបងប្អូនទាំងអស់គ្នាអាចចូលទៅរក link ដែលខ្ញុំនឹងដាក់ជូនបងប្អូននៅខាងក្រោមវីដេអូនេះបន្តតែម្ដងបាទឥឡូវដើម្បីកុំឲ្យខាតពេលគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការចុះឈ្មោះដាក់លុយវិនិយោគជាមួយ website មួយនេះតែម្ដងបាទអញ្ចឹងដើម្បីចុះឈ្មោះជាមួយនឹង website មួយនេះបានគឺសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំគឺបងប្អូននឹងឃើញសញ្ញាព្រួយនេះមួយបាទអញ្ចឹងបងប្អូនគ្រាន់ចុចលើសញ្ញាព្រួយនេះមកបន្តទៀតគឺបងប្អូននឹងឃើញហើយដែលខ្ញុំនឹងដាក់ថាចុចនៅលើ link ដើម្បីធ្វើការចុះឈ្មោះអញ្ចឹងបងប្អូននឹងឃើញ link ពណ៌ KQ នៅខាងក្រោមនេះអញ្ចឹងជំហានបន្ទាប់បងប្អូនគ្រាន់តែចុចលើ link នេះមកបងប្អូននឹងឃើញជា browser ដែលយើងអាចធ្វើការចុះឈ្មោះជាមួយនឹង website នេះបានហើយបាទអញ្ចឹងគឺមាន browser 2នៅលើទូរស័ព្ទដៃរបស់ខ្ញុំគឺមួយគឺ Chrome ទី2គឺ Crypto Tab browser បាទអញ្ចឹង browser នៅលើទូរស័ព្ទដៃរបស់ខ្ញុំគឺមានច្រើនប៉ុន្តែវាបង្ហាញតែលើ browser ដែលខ្ញុំចូលចិត្តប្រើតែប៉ុណ្ណោះបាទអញ្ចឹងជាការ recommend ល្អគឺខ្ញុំសូមណែនាំបងប្អូនទាំងគ្នាគួរតែប្រើប្រាស់ជាមួយ browser Crypto Tab មួយទៅព្រោះថា browser Crypto Tab នេះគឺនៅពេលយើងប្រើប្រាស់វាគឺវានឹង mining លុយជាគិតជាលុយ Bitcoin មកឲ្យយើងវិញបាទអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលជាអ្នកតាមដានទស្សនាវីដេអូរបស់ខ្ញុំគឺបងប្អូនប្រកាសជាធ្លាប់ដឹងហើយពីរបៀបនៃការរកលុយជាមួយ browser Crypto Tab មួយនេះគឺយើងអាចរកលុយ free ជាមួយវាតែម្ដងដែលគ្រាន់តែបងប្អូនចូលធ្វើការបើកដំណើរការវា mining រយៈពេល2ម៉ោងម្ដងបាទអញ្ចឹងគឺបងប្អូនដែលចង់រកលុយជាមួយ browser Crypto Tab នេះគឺបងប្អូនអាចចូលទៅមើល link ដែលខ្ញុំនឹងដាក់ជូននៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងពីរបៀបនៃការចុះឈ្មោះនិងរបៀបនៃការរកលុយជាមួយ browser Crypto Tab នេះបាទអញ្ចឹង browser Crypto Tab នេះគឺវាល្អមែនទែនគឺយើងអាចរកលុយ free ជាមួយវាតែម្ដងហើយប្រភេទពួក browser នេះគឺវាមិនងាយខូចមិនងាយ scam តាណាទេគឺយើងអាចរកលុយជាមួយវាបានរយៈពេលមិននិយាយទៅវាមិនងាយខូចតែម្ដងវាដូចជា browser Chrome ឬក៏ Firefox ជាដើមបាទអញ្ចឹងបងប្អូនដើម្បីចុះឈ្មោះជាមួយ website Money Capital នេះបងប្អូនគ្រាន់តែជ្រើស browser ណាមួយដើម្បីធ្វើការចុះឈ្មោះមកអញ្ចឹងខ្ញុំសូមធ្វើការជ្រើស browser Crypto Tab នេះដើម្បីធ្វើការចុះឈ្មោះជាមួយ website Money Capital តែម្ដងអញ្ចឹងបងប្អូនគ្រាន់ចុចលើវាមកបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចុចលើ browser Crypto Tab browser គឺវានាំយើងចូលមកដល់ក្នុងទម្រង់នេះតែម្ដង
បាទចឹងមកដល់ចំណុចនេះគឺទាមទារបងប្អូនទាំងនេះធ្វើការចុះឈ្មោះជាមួយវាជាមុនសិនចឹងដើម្បីអាចធ្វើការចុះឈ្មោះជាមួយនឹង website នេះបានបងប្អូនអាចចុចលើពាក្យថា check in ខាងលើនេះបងប្អូនចុចលើពាក្យថា check in នេះមកគឺបងប្អូននឹងឃើញហើយគេឲ្យយើងធ្វើការចុះឈ្មោះជាមួយវាបាទចឹងនៅពេលយើងចូលមកដំបូងគឺទំពោះតម្រងវិញគឺវាអត់ទាន់បង្ហាញជាតម្រងនៃភាសាអង់គ្លេសទេចឹងដើម្បីផ្លាស់ប្ដូរភាសាបានគឺតម្រងដំបូងគឺភាសារុស្ស៊ីណាចឹងដើម្បីផ្លាស់ប្ដូរភាសាបានបងប្អូនឃើញទង់ជាតិខាងលើនេះចឹងបងប្អូនចុចលើទង់ជាតិអាមេរិកមកគឺវានឹងដូរទៅជាភាសាអង់គ្លេសបែបនេះហើយអញ្ចឹងបងប្អូននៅពេលយើងផ្លាស់ប្ដូរភាសាហើយយើងអាចធ្វើការចុះឈ្មោះវាបានហើយដល់គ្រាន់តែបងប្អូនចុចលើពាក្យថា check in ខាងលើនេះគឺវានឹងបង្ហាញពីទម្រង់នៃការចុះឈ្មោះហើយអញ្ចឹងខាងលើគឺជាឈ្មោះ username របស់យើងអញ្ចឹងបងប្អូនអាចធ្វើការបំពេញតាមទម្រង់នឹងមកខាងក្រោមជា email ហើយខាងក្រោមទៀតគឺជា password និង repeat password គឺ password ដូចជា password ខាងលើអញ្ចឹងបងប្អូនអាចធ្វើការបំពេញមកឈ្មោះខាងលើបងប្អូនចង់ដាក់ឈ្មោះអីក៏បានដែរឥឡូវខ្ញុំឧទាហរណ៍ខ្ញុំដាក់ឈ្មោះមួយខ្ញុំដាក់ឈ្មោះថាចេះដាក់ទៅបាទចេះដាក់ទៅឈ្មោះយើងដាក់អីក៏បានដែរសំខាន់គឺឲ្យបងប្អូនទាំងគ្នាងាយស្រួលចាំដោយខ្លួនឯងបាទបងប្អូនចេះដាក់ទៅបាទខ្ញុំដាក់អញ្ចឹងទៅបាទសធំអស់មកហើយខាងក្រោមយើងអាចធ្វើការបង្កើត email បាទអញ្ចឹង email គឺបងប្អូនអាចធ្វើការបង្កើត email មួយមកដើម្បីធ្វើការចុះឈ្មោះជាមួយ website មួយនេះឥឡូវខ្ញុំសូមធ្វើការបំពេញនៅត្រង់ចំណុចនេះសិនដើម្បីកុំឲ្យវាចំណាយពេលយូរពេកបាទឥឡូវឃើញថាយើងបានបំពេញទាំង4ចំណុចនឹងរួចរាល់អស់ហើយអញ្ចឹងសូមបញ្ជាក់បងប្អូនភាសាទៀតអញ្ចឹងខាងលើនេះគឺជាឈ្មោះ username ខាងក្រោមនេះគឺជា email ហើយខាងក្រោមនេះគឺជា password របស់ email របស់យើងហើយខ្ញុំចង់និយាយថា password ខាងលើនេះគឺបងប្អូនត្រូវដាក់ឲ្យដូចគ្នាមានន័យថា password ខាងលើនេះមិនគឺខាងក្រោមត្រូវតែដូចគ្នាតែម្ដងហើយចំពោះ Gmail នេះគឺបងប្អូនអាចធ្វើការបង្កើត Gmail មួយដោយខ្លួនឯងក៏បានឬក៏បងប្អូនអរគ្នាចេះតែយើងចេះតែដាក់បង្កើត email ទៅក៏បានដែរឧទាហរណ៍ថាបងប្អូនដាក់ឈ្មោះខាងលើ Tota អញ្ចឹងទៅអញ្ចឹងបងប្អូនចេះដាក់ទៅ Tota9 Tota8@gmail មកសំខាន់ឲ្យតែវាមានទម្រង់ជា Gmail បាទអញ្ចឹងបន្ទាប់ពីបងប្អូនធ្វើការបំពេញខាងលើនឹងរួចរាល់អស់ហើយ4ចំណុចរួចរាល់ហើយបងប្អូនអាចចុចលើពាក្យថា sign up ខាងក្រោមនេះប៉ុន្តែខ្ញុំសូមបញ្ជាក់បងប្អូនឲ្យច្បាស់ថាបងប្អូនត្រូវតែចងចាំជាមួយ username និង password របស់យើងព្រោះថានៅពេលដែលយើង log in នៅពេលក្រោយគឺគេនឹងទាមទារជាមួយនឹង username ហើយនិង password របស់យើងតែម្ដងដើម្បីយើងអាចធ្វើការ log in ចូលមកកាន់ account របស់យើងបានបាទចុចជំហានបន្ទាប់បងប្អូនអាចចុចលើពាក្យថា sign up ខាងក្រោមនេះមកហើយបងប្អូនសូមធ្វើការរងចាំបន្តិចគឺវានឹងនាំយើងចូលមកដល់ក្នុងទម្រង់នៃ website នេះតែម្ដងបាទអញ្ចឹងនេះគឺជាទម្រង់នៃ website នេះហើយបងប្អូនឃើញនេះគឺជាទម្រង់ដែលយើងអាចធ្វើការវិនិយោគបានជាមួយវាហើយនៅក្នុងហ្នឹងគឺវាដំបូងគឺវាជាភាសារុស្ស៊ីនៅឡើយទេអញ្ចឹងយើងអាចដូរវាទៅជាភាសាអង់គ្លេសបងប្អូនចុចកន្លែង translate ខាងក្រោមនេះមកគឺនៅក្នុង browser crypto tab ហ្នឹងក៏វាមានកន្លែងឲ្យយើងផ្លាស់ប្ដូរភាសានៅក្នុង browser ច្រំដូចគ្នាមកចុះមកដល់កន្លែងនេះឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការដាក់លុយវិនិយោគជាមួយវាតែម្ដងដើម្បីយើងកុំឲ្យខាតពេលយូរណាអញ្ចឹងដើម្បីអាចដាក់លុយវិនិយោគជាមួយ website នេះបានបងប្អូនអាចចូលមកត្រង់សញ្ញាត្រេ3ខាងលើនេះបងប្អូនចូលកន្លែងសញ្ញាត្រេ3បងប្អូនចុចលើវាមកបន្តទៀតបងប្អូននឹងឃើញហើយនេះគឺជា function របស់ website នេះហើយអញ្ចឹងបងប្អូនអាចចូលមកត្រង់ចំណុចពាក្យថា top up ខាងក្រោមនេះត្រង់ចំណុចទី3បងប្អូនរាប់ពីលើមកគឺ bonus profile និង top up បងប្អូនរាប់ដល់លេខ3មកបងប្អូនចុចនៅលើវាហើយបងប្អូនសូមធ្វើការរងចាំបន្តិចមកគឺវានឹងបង្ហាញយើងជាមួយនឹងទម្រង់បែបនេះអញ្ចឹងមកដល់ចំណុចបែបនេះគឺបងប្អូនអាចធ្វើការដាក់លុយវិនិយោគបានដោយគ្រាន់តែបងប្អូនចុចកន្លែងនេះខាងក្រោមនេះចំណុចកណ្ដាលនេះបងប្អូនចុចលើវាមកគឺវានឹងឲ្យយើងធ្វើការជ្រើសរើស wallet ដែលយើងអាចធ្វើការដាក់លុយបានជាមួយវាអញ្ចឹង wallet ដែលយើងអាចដាក់លុយបានជាមួយ website នេះមានដូចជា Visa ឬក៏ Mastercard ហ្នឹងអញ្ចឹង Visa ឬ Mastercard បងប្អូនក៏ចិត្តដឹងហើយឲ្យតែយើងមាន Visa card យើងអាចយកទៅចាយក្នុងប្រទេសណាក៏បានដែរហើយទី2គឺ Payeer ទី3គឺ Kiwi ទី4គឺ Yandex Money ឬក៏ Perfect Money ហើយទី5ទី6នេះគឺ Bitcoin មកអញ្ចឹងជាទូទៅចំពោះការវិនិយោគជាមួយ website ខ្ញុំជឿថាបងប្អូនទាំងនេះប្រកបជាស្ទាត់ជំនាញក្នុងការដាក់លុយជាមួយនឹង Payeer ហើយឥឡូវខ្ញុំក៏ដូចគ្នាដែរខ្ញុំសូម select យក Payeer បន្តទៀតគឺបងប្អូនត្រូវកំណត់ទឹកប្រាក់របស់យើងដែលយើងចង់ធ្វើការវិនិយោគនៅត្រង់ចំណុចខាងក្រោមនេះឥឡូវខ្ញុំចង់ដាក់តែ100រូបទេបាទបងប្អូនចុចលើវាមួយមកបន្តទៀតវាបង្ហាញជាមួយទម្រង់បែបនេះខ្ញុំសូមចុចខ្វែងបាទដាក់តែ100រូបទេចុចជំហានបន្ទាប់យើងអាចចុចលើពាក្យថា filter ខាងក្រោមនេះបាទដើម្បីយើងធ្វើការដាក់លុយវិនិយោគជាមួយវាតែម្ដងអញ្ចឹងបងប្អូនចុចលើពាក្យថា filter នេះមកវានឹងបង្ហាញយើងជាមួយទម្រង់បែបនេះអញ្ចឹងមកដល់កន្លែងនេះគឺអត់ស្មុគស្មាញទេបងប្អូនគ្រាន់ចុចខាងក្រោមនេះបងប្អូនចុចកន្លែងខាងក្រោមនេះមកបងប្អូនចុចលើវាមកគឺវានឹងនាំយើងចូលទៅក្នុងទម្រង់នៃការដាក់លុយជាបន្តហើយបាទអញ្ចឹងបងប្អូនសូមធ្វើការរងចាំបន្តិចមកដោយសារតែអ៊ីនធឺណិតរបស់ខ្ញុំ slow វាអត់សូវដំណើរការលឿនប្រហែលទេ
អញ្ចឹងគឺវានាំយើងចូលមកដល់កន្លែងនេះចូលមកដល់កន្លែងនេះអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវចុចលើពាក្យថា page ខាងក្រោមនេះបាទបងប្អូនចុចលើ page មកព្រោះថាយើងចង់ដាក់លុយយើងចង់យកលុយពី page មកដាក់វាយកជាមួយ website នេះអញ្ចឹងយើងអាចចុចលើ page នេះមកហើយបងប្អូនសូមរងចាំបន្តិចគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះចូលមកដល់កន្លែងនេះយើងត្រូវចុចលើពាក្យថា confirm ខាងក្រោមនេះបាទ confirm នេះមកបងប្អូននឹងសូមរួមទៅវិញបងប្អូនចុចលើពាក្យថា confirm នេះមកបាទចឹងបងប្អូនសូមធ្វើការរងចាំបន្តិចទៀតបាទគឺវានឹងនាំយើងចូលមកដល់ក្នុងទម្រង់នៃការបំពេញជាលេខ account page របស់យើងតែម្ដងបាទចឹងបងប្អូនសូមធ្វើការរងចាំបន្តិចបាទចឹងមកដល់កន្លែងនេះអ្វីយើងត្រូវធ្វើបន្តទៀតគឺនេះគឺជំហានចុងក្រោយហើយបងប្អូនត្រូវតែបំពេញជាលេខគណនីរបស់យើងអញ្ចឹងលេខគណនីរបស់យើងគឺជាទូទៅលេខគណនី page គឺផ្ដើមដោយអក្សរ P ប្រមាណអីចឹងទៅឧទាហរណ៍ថាបងប្អូនដែលមានគណនី page បងប្អូនគាត់ចេះដឹងហើយ P ប្រមាណចឹងទៅបាទអញ្ចឹងនេះជាលេខគណនី page របស់ខ្ញុំបាទខ្ញុំសូមធ្វើការបំពេញបន្តិចចឹងមកដល់កន្លែងខាងក្រោម password នេះគឺបងប្អូនត្រូវធ្វើការបំពេញជាលេខសម្ងាត់របស់យើងអញ្ចឹងកន្លែងហ្នឹងខ្ញុំសូមមិនបង្ហាញជូនបងប្អូនទេឥឡូវខ្ញុំសូមធ្វើការបំពេញវាបន្តិចសិនបាទអញ្ចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការបំពេញជាលេខគណនីនិង password របស់យើងរួចរាល់ហើយបងប្អូនទាំងអស់គ្នាអាចចុចលើពាក្យថា go next ខាងក្រោមនេះមកបងប្អូនចុចលើពាក្យថា go next ខាងក្រោមនេះមកហើយបងប្អូនសូមធ្វើការរងចាំបន្តិចអញ្ចឹងមានន័យថាយើងបានធ្វើការដាក់លុយជាមួយនឹងយើងដាក់លុយវិនិយោគទៅលើ website នេះបានរួចរាល់ហើយអញ្ចឹងកន្លែងនេះបងប្អូនទាំងអស់គ្នាគ្រាន់តែចុចលើពាក្យថា confirm នឹងមកបាទបងប្អូនចុចលើពាក្យ confirm មកហើយនេះគឺជាលុយដែលវា alert នៅក្នុងសារ page ណាគឺមានន័យថាយើងបានដកលុយពី page ចំនួន100រូបទៅដាក់វិនិយោគជាមួយនឹង website money capital នេះតែម្ដងបាទអញ្ចឹងបងប្អូនអាចចូលមើលកន្លែងនេះមកគឺវាមាននឹងលុយជាលុយ100រូបបាទកន្លែងនេះគឺយើងបានធ្វើការដកលុយចំនួន100រូបយកមកវិនិយោគជាមួយនឹង website money capital នេះហើយបាទអញ្ចឹងនៅពេលបងប្អូនទាំងគ្នាធ្វើការដាក់លុយវិនិយោគគឺវានឹងនាំបងប្អូនចូលមកដល់ទម្រង់បែបនេះចូលមកដល់កន្លែងនេះគឺបងប្អូនអាចចុចលើពាក្យថា save password នេះមកគឺនៅពេលយើង log in នៅពេលក្រោយគឺវាមិនពិបាកនៅក្នុងការវាយបំពេញជា username ឬក៏ password របស់យើងទេគឺយើងគ្រាន់តែចូលមកដល់ website នេះគឺវានឹង load ជាឈ្មោះនិង username របស់យើងតែម្ដងបាទឥឡូវមកដល់ចំណុចនេះគឺយើងអាចចូលទៅក្នុងនេះវិញមកផ្លាស់ប្ដូរភាសាសិនបាទផ្លាស់ប្ដូរភាសាដើម្បីងាយស្រួលមើលយើងចូលទៅក្នុងសញ្ញា trade 3យើងចូលមកក្នុងពាក្យថា profile ខាងលើនេះដើម្បីយើងចូលទៅមើលពី account របស់យើងវិញម្ដងបាទអញ្ចឹងនេះគឺជា account របស់យើងដែលយើងបានធ្វើការដាក់លុយវិនិយោគហើយអញ្ចឹងកន្លែងនេះបងប្អូនឃើញកន្លែងដាក់ deposit នេះគឺចំនួន100រូបបាទអញ្ចឹងរៀងរាល់6នាទីម្ដងគឺវានឹង mining ឲ្យយើងហើយវា mining គឺវានឹង load ចូលមកត្រង់ចំណុចខាងលើនេះចូលត្រង់ចំណុចពាក្យថា balance ឥឡូវខ្ញុំសូមមកបង្ហាញជាមួយនឹង account ដែលខ្ញុំបានធ្វើការដាក់លុយវិនិយោគហើយបង្ហាញជូនទៅដល់បងប្អូនអរគ្នាបាទអញ្ចឹងនេះគឺជា account ដែលខ្ញុំបានធ្វើការដាក់លុយវិនិយោគហើយគឺខ្ញុំចូលទៅត្រង់ពាក្យថា profile សិនមកបាទនេះគឺជា account ខ្ញុំដាក់លុយវិនិយោគហើយអញ្ចឹងខ្ញុំដាក់ចំនួន100រូបអញ្ចឹងដូចខ្ញុំបានជម្រាបជូនបងប្អូនអញ្ចឹងចំពោះការដាក់លុយវិនិយោគជាមួយវាយើងអាចបងប្អូនបើសិនជាបងប្អូនចង់ដាក់លុយច្រើនដូចជា3ទៅ400រូបណាបងប្អូនកុំដាក់តែក្នុងមួយ account បងប្អូនអាចដាក់បងប្អូនអាចបង្កើតចាន account ហើយបងប្អូនលេង browser ផ្សេងគ្នាហើយ wallet page គឺបងប្អូនត្រូវតែប្រើប្រាស់ wallet page ផ្សេងគ្នាអញ្ចឹងចំពោះ browser វាមានច្រើនមានដូចជា Samsung Internet browser ច្រំ Firefox Opera Mini ឬក៏ CryptoTab ជាដើមអញ្ចឹងបងប្អូនអាចធ្វើការវិនិយោគជាមួយ browser ផ្សេងគ្នាបើសិនជា browser យើងសរុបទៅដូចជា5 6 browser ណោះអញ្ចឹងបើបងប្អូនចង់ដាក់លុយច្រើនបងប្អូនអាចបំបែកជាគណនីផ្សេងហើយយើងអាចយកអីមកកត់មកដើម្បីកុំឲ្យភ្លេចគណនីរបស់យើងបាទអញ្ចឹងបងប្អូនឃើញហើយនេះគឺខ្ញុំទើបតែធ្វើការដាក់វិនិយោគបានប្រហែលជាកន្លះថ្ងៃទេគឺខ្ញុំដាក់តែ100រូបទេអញ្ចឹងការ mining វិញគឺវាបានចំនួន28រូបហើយអញ្ចឹងវានៅសល់ពេលដូចជាចង់50ម៉ោងជាងទៀតបាទ60ម៉ោងហើយ60ម៉ោងទៀតទើបការ mining នេះវាត្រូវបានបញ្ចប់ហើយយើងទទួលបានផលចំណេញមកវិញហើយបងប្អូនអរគ្នាចង់ដឹងថាការដាក់លុយរបស់យើងវានៅបន្តដំណើរការអត់ទេចង់និយាយថា account ដែលយើងបានធ្វើការដាក់លុយហ្នឹងគឺវានៅបន្តដំណើរការឬអត់ទេបងប្អូនចូលមកកន្លែងសញ្ញា trade 3បន្តមកទៀតបងប្អូនចូលមកត្រង់ចំណុចពាក្យថា deposit នេះបងប្អូនចូលកន្លែងពាក្យថា deposit មកគឺបងប្អូននឹងឃើញកន្លែងនេះបងប្អូនឃើញកន្លែងគេដាក់ថា my deposit ចឹងបងប្អូនមើលខាងក្រោមនេះគឺជាថ្ងៃខែដែលយើងបានធ្វើការដាក់លុយវិនិយោគហើយបងប្អូនទាញវាមកខាងឆ្វេងបន្តិចមកបងប្អូននឹងឃើញហើយគេដាក់ថាវានឹងបញ្ចប់នៅថ្ងៃទីប៉ុន្មានហ្នឹងទៅហើយបងប្អូនមើលកន្លែងនេះ status នេះបើវានៅ active មានន័យថាវានៅតែបន្តដំណើរការទេប៉ុន្តែបើវាចប់ហើយគឺវាមិន load active ទេវា load ផ្សេង load ពណ៌ក្រហមណាអញ្ចឹងមានន័យថាកន្លែងហ្នឹងគឺវាឈប់ដំណើរការហើយអញ្ចឹងបើមិនសិនវានៅ load active មានន័យថាលុយរបស់យើងគឺវានៅតែដំណើរការរហូត
បាទអញ្ចឹងនេះគឺជារបៀបចុះឈ្មោះនិងរបៀបនៃការដាក់លុយវិនិយោគជាមួយ website មួយហ្នឹងអញ្ចឹងដូចខ្ញុំបានជម្រាបជូនបងប្អូនអញ្ចឹង website មួយនេះគឺវាមិនមានអាយុកាលវែងទេគឺវាចេញហើយវាអាចខូចទៅវិញប្រហែលរយៈពេល1អាទិត្យទៅ10ថ្ងៃឬក៏អាចឈានចូលទៅដល់15ថ្ងៃអញ្ចឹងចំពោះការដាក់លុយវិនិយោគបើសិនបងប្អូនទាំងអស់គ្នាទទួលបានផលចំណេញជាលើកទី1ហើយលើកទី2បងប្អូនអាចបន្ថយមកទៅថាលើកទី1បងប្អូនលេងជាមួយ5 account ឬ6 account លើកទី2បងប្អូនអាចបន្ថយមកលេងត្រឹម2 account ឬក៏1 account សាកមើលសិនថាតើវានៅបន្តដំណើរការឲ្យយើងរកលុយជាមួយវាទៀតដែរឬទេបើមិនវាឈប់ដំណើរការហើយបងប្អូនឈប់លេងជាមួយវាតែម្ដងហើយបងប្អូនរងចាំរហូតដល់ពេលវាបដូរឈ្មោះថ្មីបាទបដូរឈ្មោះថ្មីអញ្ចឹងអាឈ្មោះខាងលើនេះគឺវាអត់ទៀងទេវាចេញមកដំបូងគឺខ្ញុំចាំថា Invest Company ឈ្មោះរបស់វាទី2គឺ EV 14ហើយទី3ទៅគឺ Chromic ទី5គឺវាដូររហូតទៅវាដូររហូតតែម្ដងអញ្ចឹងបងប្អូនទាំងគ្នាចង់វិនិយោគជាមួយវាគឺរងចាំរហូតវាដូរឈ្មោះថ្មីអញ្ចឹងយើងដាក់លុយវិនិយោគជាមួយវាទៀតអញ្ចឹងនៅពេលវាដូរឈ្មោះថ្មីគឺខ្ញុំនឹងបង្ហាញពីរបៀបការចុះឈ្មោះដាក់លុយវិនិយោគបន្តទៀតហើយចំពោះវីដេអូនេះវារៀងដូចជាចំណាយពេលវែងបន្តិចហើយព្រោះថាខ្ញុំចង់បញ្យល់ឲ្យច្បាស់ជាមួយការលេងជាមួយ website មួយនេះព្រោះថាមានបងប្អូនច្រើនគាត់សួរថា website មួយហ្នឹងហេតុអីក៏លេងហើយដកលុយបានតែម្ដងយើងលែងអាចដកលុយបានទៀតហើយវាខូចនាំមានការខាតបង់អញ្ចឹងណាអញ្ចឹងដើម្បីឲ្យកុំឲ្យខាតបង់ជាមួយការលេងនៅលើ website នេះគឺបងប្អូនអរគ្នាអាចធ្វើតាមវិធីដែលខ្ញុំបានបង្រៀនឬក៏បង្ហាញទៅនោះវានឹងមិនសូវជាមានការខាតបង់ប្រហែលទេចំពោះការវិនិយោគជាមួយ website មួយនេះចឹងវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយក៏សូមអរគុណដល់បងប្អូនអរគ្នាបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកដល់ចប់ហើយសម្រាប់បងប្អូនដែលចង់បានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមមេត្តាចុច like Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា